បាទជំរាបសួរពុកម៉ែបងប្អូនមួយមួយក្រែមសញ្ញាត្បូងពេជ្របាទអឺតាមសំណុំពរបងប្អូនដែលតែងតែប្រាថ្នាចង់បានឲ្យលក់ជាដុំតូចតូចៗបាទព្រោះដោយសារក្រែមរាល់ដងគឺដុំវាមួយដុំ3គីឡូបាទថ្ងៃនេះគឺខ្ញុំធ្វើតាមសំណុំពរពុកម៉ែមួយមួយដែលគាត់ចង់បានចំនួនគីឡូទម្ងន់តិចបាទឥឡូវនេះក្រុមការងារបានវិចខ្ចប់មួយប្រអប់បាទទម្ងន់កន្លះគីឡូដែលមានតម្លៃ 2ដុល្លារ5កាក់បាទពុកម៉ែបងប្អូនអាចកំងបានការ៉េមមានរសជាតិឈ្ងុយឆ្ងាញ់យកកំងទៅញ៉ាំជាលក្ខណៈគ្រួសារបាទពុកម៉ែបងប្អូនទិញ5ប្រអប់ខ្ញុំ free មួយប្រអប់ពុកម៉ែទិញ10ប្រអប់ខ្ញុំ free មួយប្រអប់ហើយ free សេវាដឹកដល់ផ្ទះទៀតបាទអត់ឲ្យអស់សហុយទេបាទពុកម៉ែបងប្អូនដែលជឿជាក់ការ៉េមឆ្ងាញ់អាចកំងយកទៅបានបាទពិសេសទៀតនោះពុកម៉ែបងប្អូនចង់បានយកទៅលក់បន្តបាទអាចលើកយកទៅលក់បន្តបានក្នុងតម្លៃពិសេសចាប់ពី10ដុំទៅខ្ញុំនឹងលក់តម្លៃជូនពិសេសបាទ ជាពិសេសសម្រាប់បងប្អូនតាមបណ្ដាខេត្តក៏អាចកំងយកទៅលក់បានដែរណាបងប្អូនក្រែមដែលមានរសជាតិឆ្ងាញ់ក្រែមសញ្ញាត្បូងពេជ្រនេះហើយក៏សូមប្រកាសរើសអ្នកលក់តាមតំណាងតាមរមាក់ម៉ូតូបាទទីតាំងនៅខណ្ឌច្បារអំពៅបាទត្រូវការបងប្អូនលក់តាមរមាក់ម៉ូតូជាច្រើនអ្នកណាបងប្អូនអាចមកស្នើសុំរមាក់យកទៅលក់បានបាទ free រមាក់ free សម្រាប់ឲ្យពួកបងប្អូនលក់មួយឈុតបាទឱកាសល្អមកដល់ហើយណាបងប្អូន បានទាំងមុខរបរបានទាំងចំណូលប្រចាំថ្ងៃនៅចាំអីទៀតរុះរាន់ឡើងរមាក់មានចំនួនកំណត់។